ông chịu áo vậy mà ngồi ơi ngon ôi lâu vậy cắt ngồi từ lâu đâu nữa សុំមើលមុខអ្នកម៉ាក់ណាខ្លះដែលមិនធ្លាប់មានកូនប្រុសខ្ញុំសូមបញ្ចេញអារម្មណ៍បន្តិចតាក់ទងជាមួយនឹងខ្ញុំមិនដែលមានកូនប្រុសទេទើបតែមានលើកទី1ហើយអ្វីសំខាន់អត់មានកូនប្រុសហើយគ្មានប្អូនប្រុសទៀតគឺបងប្អូនស្រីទាំង4នាក់គឺស្រីទាំងអស់ដូច្នេះការទៅកាត់សក់កូនប្រុសប្អូនប្រុសគឺខ្ញុំអត់ដែលមានបទពិសោធន៍ទេបងប្អូនហើយថ្ងៃនេះគឺខ្ញុំយកអូនទៅកាត់សក់ដោយសារតែសក់គាត់វែងពេកអញ្ចឹងគាត់លមាស់កជារហូតសក់វាចាក់កជីអចឹងលមាស់ហើយអេសរហូតថ្ងៃហ្នឹងគឺខ្ញុំបាននាំគាត់ទៅកាត់សក់នៅកន្លែងជាងហើយមានអារម្មណ៍ថាវាដូចវាថ្មីវាប្លែកអត់ដែលស្គាល់រសជាតិនៃការយកប្អូនទៅកាត់សក់ឬក៏យកកូនទៅកាត់សក់ទេដោយសារខ្ញុំមានកូនស្រី2ហើយកូនប្រុសហ្នឹងគឺប្រុសតែមួយហ្នឹងគឺកូនពៅនឹងឯងរសជាតិនៃការកាត់សក់នៅកន្លែងជាងគឺអត់ដែលសោះដល់ពេលកាត់សក់កូនប្រុសហើយមានអារម្មណ៍ថាប្លែកហើយមុខគាត់ឡើងប្លែកតែម្ដងអ្វីសំខាន់មិនសូវដឹងថាអាយុប្រហែលដែលអាចយកទៅកាត់សក់បានតែដោយសារតែគាត់អាយុចូល3ខែជាងហើយគាត់មានអារម្មណ៍ថាគាត់ទឹះជាមួយនឹងសក់របស់គាត់ពេកគាត់បោកសក់ផងគាត់អេសកជាផងអញ្ចឹងមានអារម្មណ៍ថាពិបាកអញ្ចឹងក៏យកគាត់ទៅកាត់សក់ឲ្យអត់មានទុកយូរទេដល់ពេលកាត់សក់ហើយខ្ញុំមានអារម្មណ៍ថាមុខកូនឡើងប្លែកហើយកូនក៏ប្រុសចំទួយអញ្ចឹងទៅមុនដំបូងមិនទាន់កាត់មានអារម្មណ៍ថាកូនស្រីដល់ពេលកាត់ហើយប្លែកមែនតើហ្មងប្លែកថាកូនហ្នឹងវាកូនប្រុសពិតប្រាកដហើយអ្វីសំខាន់រងថ្ងៃនេះមានអារម្មណ៍ថាខ្លួនឯងទៅយល់សពមិនដឹងទេភាសាយើងអត់ដែលធ្លាប់មានបងប្អូនប្រុសមានតែប្អូនស្រីដល់ពេលឥឡូវបានកូនប្រុសមកគឺមានអារម្មណ៍ថាចម្លែកកាត់សក់ទៅមានអារម្មណ៍ថាដូចប្លែកមិនដឹងទេគាត់តែកាត់សក់កូនសោះក៏មានអារម្មណ៍ថាប្លែកដែរចឹងអ្នកដែលគាត់មិនធ្លាប់មានកូនប្រុសគាត់នឹងយល់អារម្មណ៍មួយនេះហើយខ្ញុំធ្លាប់ឮអ្នកដែលគាត់ធ្លាប់មានកូនប្រុសហើយគាត់ចង់បានកូនស្រីគាត់ថាបើបានកូនស្រីចងសក់ទីទុយអញ្ចឹងអារម្មណ៍ហ្នឹងគឺមិនខុសគ្នាប៉ុន្មានទេអ្នកដែលគាត់ចង់បានកូនប្រុសនិងកូនស្រីនោះហើយរាល់ថ្ងៃអូនគឺបានប្រើប្រាស់ជាមួយនឹងខោទឹកនោមក្តារសាមក្តារស្ងួតម៉ាក់ណូមីអូសម្រាប់បងប្អូនដែលគាត់មានកូនទូចចង់ប្រើប្រាស់ខោទឹកនោមក្តារសាមក្តារស្ងួតដែលមានគុណភាពល្អបងប្អូនទាំងអស់គ្នាអាចប្រើប្រាស់ជាមួយផលិតផលរបស់ណូមីអូនេះបានគឺគុណភាពល្អខ្លាំងមែនទែនខោទឹកនោមក្តារសាមក្តារស្ងួតគឺល្អទាំងអស់បងប្អូនចង់បានអាចកម្មង់ក្នុងเพจនេះបានអរគុណច្រើន